អាគមបញ្ចុះកម្លាំងតិចសិនទាត់មួយអូចត់បាយដែរណាបាទតស៊ូទៅទៀតបង្គោលក្រហមនិងខៀវរៀងខ្លួនអាចមើលមើលបាទអ្នកតបពិសេសបាទបង្គោលក្រហមទៅណាវាដើរចូលសិនផលស៊ីឡុងដើរចូលអាយ៉ាដូចចំមកជើងឆ្វេងមួយដៃរបស់ស៊ីឡុងមួយដៃស្ដាំរបស់ស៊ីឡុងជង្គង់បាទស៊ូបាទបីទឹកអត់មើលទៅជង្គង់ស្ដាំក្រហមបាទក្រហមផលស៊ីឡុងទៅផលស៊ីឡុងក្រហមណា បាទផលស៊ីឡុងក្រហមខៀវនៅវ៉ានី នៅវ៉ានី បាទ មួយជើងឆ្វេងបាទសង្ស័យហើយសង្ស័យជង្គង់ស្ដាំទៅហើយអេ បង្គោលស1 ថាដូចជាមិនអីទេមិញនៅចំហចូលឡើ បាទ យ ដូចចំហ បើ ចូល ធ្វើដួលមកបើធ្វើដួលមកអត់អីទេមិញ 4 ដៃគាត់ដល់ក្រោម 5 ក៏បាទដែរ មិញគាត់ស្គប់ទៅលើណា 6 បាទដល់ពោះ គាត់ស្គប់ទៅឲ្យផលស្រុកមានឱកាសឡើងទៅជង្គង់ទៀតទៅមក 9 10 ផ្លែល្អមែនស៊ីឡុងនេះបាទទាំងកែងទាំងជង្គង់មកស្អិតល្អណាស់ បាទទស្សនិកជនតស៊ូគ្នាបើការប្រកួតយើងសន្មត់ថា3ទឹកប៉ុន្តែវាយគ្នាមិនបានដល់មួយទឹកផង បាទ បាទអានឹងវាយោងតាមបច្ចេកទេសយោងតាមកលល្បិចរបស់កីឡាករយោងតាមសមត្ថភាពរបស់កីឡាករអាដំបូងនេះគេថាបើកឆាកភ្លាមចំកន្លែងការពារលោកគ្រូខឹមសុជាតិធ្វើមុខធ្វើមុខមហិតមហិតថា បាទ អាមិនក៏ កីឡាករបង្គោលក្រហមផលស៊ីឡុងទទួលបញ្ជាជំនះដល់ព្រោះកីឡាករបង្គោលខៀវនៅវ៉ានីសន្លប់នៅក្នុងទឹកទី1។